ពីប្រអប់ ដាក់តិចដែរ តិចដែរមានពងទាដាក់ពងទាដែរ ដាក់ អឺមកប្រអប់ពងទាហ្មង ដាក់មួយសិន ដាក់មួយសិន លុយលុយដាក់លី ជ្រីយកនេះស្អិតមកណោះ ដាក់ សាសាអង្គុយសាសាអង្គុយ ដាក់បាយជាមួយ អឺដាក់បាយជាមួយវាស្អិតដែរហ្នឹងមិនហៅគេដាច់សាច់មែនអញ្ចឹងយើងលេងបាទអេទុកសិនតែយើងមានលេងពងទាលេងអីអញ្ចឹងវាអាចទាក់ទាញអាពងទាវាវាស្អិតឬឆ្អាប វាជំនួយស្អិតហើយក្លិនឆ្អាប ជំនួយស្អិតហើយក្លិនឆ្អាបសម្រាប់ពងទាវិញចឹងពងទាជំនួយស្អិតហើយឆ្អាបនុយយើងក៏វានុយដែរប៉ុន្តែយើងជំនួយថែមថយចឹងទៅវាបងប្អូនយើងវាចំណេញសហុយដែរអញ្ចឹងណាចំណេញសហុយដែរអញ្ចឹងបងប្អូនអាចរកវិធីសាស្ត្រនឹងបានអ្នកខ្លះដូចមាននំប៉័ងនំពងទាទៀតដែរមែនទេអ្នកខ្លះបាទបាទ កាត់ថយចំណាយច្រើនដែរ នឹងកាត់បន្ថយចំណាយច្រើននេះវិធីសាស្ត្រដល់ណែតគាត់លេងនៅខាងវត្តផ្សារលើហ្នឹងហើយអញ្ចឹងបងប្អូនអាចជ្រើសរើសវិធីសាស្ត្រហ្នឹងបាន។